ជំរាបសួរលោកអ្នកនាងដែលកំពុងស្ដាប់ព័ត៌មានរបស់វិទ្យុជាទីមេត្រីព័ត៌មានសម្រាប់ថ្ងៃអង្គារទី7ខែមីនាឆ្នាំ2017នេះមានដូចតទៅព័ត៌មានជាដំបូងនេះលោកអ្នកនាងនឹងបានស្ដាប់ពីបញ្ហារបស់ប្រជាពលរដ្ឋជាង 40 ប្រាំរាជធានីខេត្តបានមករកកិច្ចអន្តរាគមន៍ពីក្រសួងមហាផ្ទៃនិងរដ្ឋសភាដោយអះអាងថាពួកគេជាង 40,000គ្រួសារបានចាញ់បោកក្រុមហ៊ុនឯកជនមួយដោយឃោសនាឲ្យប្រជាពលរដ្ឋយកប្រាក់ទៅផ្ញើដោយសន្យាផ្ដល់ការប្រាក់ខ្ពស់ខណៈមន្ត្រីសង្គមស៊ីវិលដាក់កំហុសនេះទៅលើរដ្ឋាភិបាលលោកខុនសុគន្ធរាយការណ៍បន្ថែម ពលរដ្ឋអាងថាពួកគេរាប់ម៉ឺនគ្រួសារចាញ់បោកក្រុមហ៊ុនឯកជនមួយដែលឃោសនាឲ្យប្រជាពលរដ្ឋយកប្រាក់ទៅផ្ញើដោយសន្យាផ្ដល់ការប្រាក់ខ្ពស់ថ្មីៗនេះពលរដ្ឋរាប់រយនាក់បានមករកកិច្ចអន្តរាគមន៍ពីក្រសួងមហាផ្ទៃនិងរដ្ឋសភាជាបន្តបន្ទាប់ដោយអះអាងថាក្រុមហ៊ុនមួយឈ្មោះ EBC បានបោកប្រាក់ពីពួកគេក្នុងចន្លោះពី10,000ដល់100,000ដុល្លារតាមរយៈការឃោសនាឲ្យយកប្រាក់ទៅផ្ញើនិងទទួលបានការប្រាក់ 10% ហើយមានពលរដ្ឋជាង 40,000គ្រួសារទូទាំង 24 ខេត្តក្រុង យកប្រាក់ទៅដាក់និងបានចាញ់បោកអស់ប្រាក់ប្រមាណជាង 80 លានដុល្លារពលរដ្ឋម្នាក់នៅភ្នំពេញលោកពូកានីរីខាន់ប្រាំអ្នកសាព័រមានថាមូលហេតុដែលពលរដ្ឋចាញ់បោកប្រាក់ច្រើនបែបនេះដោយសារក្រុមហ៊ុននោះសន្យាផ្ដល់ការប្រាក់ខ្ពស់និងបានបង្ហាញលិខិតស្នាមនៃការចុះបញ្ជីរកស៊ីដូចជានៅក្រសួងមហាផ្ទៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងពាណិជ្ជកម្មជាដើមពលរដ្ឋយើងដាក់លុយក៏បង្ហាញពីឯកសារតាមផ្លូវច្បាប់ពាក់ព័ន្ធហ្នឹងណាថាបញ្ជាក់ពីក្
ដែលមានកម្រិតបាក់ខោទៀតវានេះមានកម្រិតបាក់ខោខ្ពស់ចាញ់បើអាក្រុមហ៊ុន លោកបន្តថាក្រោយពីលឺបែបនេះលោកនឹងបងប្អូនប្រាំពីរនាក់ទៀតបានទៅចងការប្រាក់ពីធនាគារម្នាក់ជាង10000ដុល្លារយកទៅដាក់ឲ្យក្រុមហ៊ុននោះដោយលោកថា3ខែដំបូងទទួលបានការប្រាក់ដោយការសន្យាមែនប៉ុន្តែខែបន្តបន្ទាប់ទៀតក្រុមហ៊ុនមិនបានបើកការប្រាក់ឲ្យទេថែមទាំងសុំដកប្រាក់ដើមខ្លះមកវិញមិនបានទេផងមនុស្សរាប់ពាន់នាក់ដែលចូលប្រជុំនៅឧត្តរសិក្ខានៅត្រៃម្ខាងហើយសួរថាពីណាមិនជឿហើយបើសិនជាយើងធ្វើល្មមៗយើងធ្វើ
tu tiang bát tết mà phải bốn khai còng bát sai bát sai quan miên sáp mùi cứ sáp bát xuồng hạt tế nè ai ai tập về chắc ngay kiếm tao mới khuyên tập kiếm miên sáp miên phải lo phái chân lên phơi tao miên tỏi lục mình tỏ tha ở quay đại phơi bảy triệu bớt cần tài chưa chết mùi tiền nú cứ về đại cầm hôn phơi cà khô sna rụp sọp sai miền nhà thôn mùi than cho rúm nâng đắng lừa đài bát tam mình đắng rồi bỏ cầm bớt ở đằng tha cầm hôn ABC miền cà rịa lai nội thị cương hồng kông bát tết chân đại miền lục xiên tan chia bát thiên cầm hôn nâng ban mục phơi bát bát ในประเทศกัมพูชาการพิจารณาปีปอนด์นับใบโดยสหการจมูกองค์การมูลนิธิอภิวัฒน์อาเซียนเนได้มีบุคคลชุมพูดสวรรค์เจียประเทศหนึ่งมูลนิธิสมาคมปรึกษายุบอลได้มีบุคคลชุมพูดท้าจีโก้สัลลีเจียประเทศ กรมโปรตสนาวัญญาโทมีสมัติกิจจับวิทยานาการพลอยชุบัมจับปุ๊กกรมหุ้นEBCหนึ่งเนี่ยเปียป้อนมดดาตู้ตามชุบัมเจียปิเซบุกเกอร์ชุมหุ้นสวรรค์ประเทศองค์การมูลนิธิอภิวัฒน์อาเซียนเนหนึ่งบุกเกอร์ชุมจีโกซาลีประเทศสมาคมปรึกษายุบอลวินิยุโดยท้าบุกเกอร์เตียงปีนุเจียมีคล้องเดอร์คูสนาบอกพระโปรตพตัวเปียป้อนการในจอดประกันนี้วิโอดีมันตัวไอสมการสายบอมพลื้อปีดำนางกรมหุ้นEBCนอไลเต มนตรีกระทรวงมหาดไทยนายปรรัตน์ประดังเต่าตุลาการโดยท้ากระทรวงมันเมียนเพริกจัดการเตะประสันบะมันเมียนการสนับสนุนปีตุลาการจำในตำนานเรียกโมปีกนาปะประชิดจนกัมพูชีคือลุเชียงบุญบานสนญาจมรุ่งการในนี้เอาช้ำเมียนตำนาสไลเอาเมียนดาวเรื่องเอาชงาเตะเอาจุยการจมชลอยบานเลยประเทศมาเชื่อม ดูประเทศบริษัทดัมเบิลอาบิวอนหนึ่งสันเดียมลุยองกัมเอ็นยังภาษาท้าประสันเบอร์กรมหุ่นนุ่มเมียนัญญาบานเปิดเมนเวียเจียกัมฮอร์รบบอร์รัฐ
ថាវិបាលມັນគួរនឹងអនុញ្ញាតទេព្រោះដើម្បីចាញ់មកពពោះចាំទនេគារទៅទៀតມັນនេថាបកសរហើយបាទតាមយ៉ាងវិញទៀតខ្ញុំគិតថាມັນគួរនឹងមានករណីលើក្រោយទៀតកើតឡើងទេបាទព្រោះរឿងនោះគឺកើតឡើងច្រើនដងហើយនៅក្នុងសង្គមយើងលោកយ៉ាងកំអេសនៅរដ្ឋាភិបាលគូស្រាវជ្រាវនឹងពិនិត្យឲ្យបានច្បាស់លាស់មុននឹងផ្ដល់អនុញ្ញាតបានឲ្យក្រុមហ៊ុនណាមួយរកស៊ីដោយលោកថាដើម្បីជៀសវាងកើតមានបញ្ហាម្ដងហើយម្ដងទៀតដែលន
ចាប់ពីចុងឆ្នាំ2006រហូតដល់បច្ចុប្បន្ននេះកម្មករកម្មការនីរាប់សិបនាក់បានសម្រុកទៅពិនិត្យនិងព្យាបាលជំងឺដោយមិនគិតថ្លៃនៅមន្ទីរពេទ្យឯកជនមួយកន្លែងនៅរាជធានីភ្នំពេញកម្មករកម្មការនីទាំងនោះអះអាងថាពួកគេទៅព្យាបាលជំងឺមិនអស់លុយដោយសារតែមានប័ណ្ណបេឡាជាតិរបបសន្តិសុខសង្គមក៏ប៉ុន្តែពួកគេថាការផ្ដល់សេវាមិនទាន់បានល្អទេ តែមន្ត្រីនៅមន្ទីរពេទ្យឯកជននោះបានប្រាប់ទៅកម្មករទាំងអស់ត្រូវធ្វើចិត្តអត់ធ្មត់នៅពេលទៅរកសេវានៅទីនោះលោកណាតសុភីបរៀបរៀងបទយកាជូនជុំកាដេដេយ៉ាងនោះវល់ចង់ដួលយ៉ាងដល់ពេលចង់អត់ដែរមកពេទ្យទេតើខ្ញុំចុកហើយនឹងរយៈវល់មុខសោយនោះអញ្ញមមកខ្ញុំសនុំពរបងប្អូនកម្មករទាំងអស់ឲ្យគាត់ រត់មករកសេវានិងដោយសារយើងបានបងវិភាគទានខាងគាត់រៀងរាល់ថ្ងៃកម្មកររាប់សិបនាក់បានឈរដំរៀបជួរគ្នាខ្លះទៀតអង្គុយរងចាំការផ្ដល់យោបល់ពីនិតនិងព្យាបាលជំងឺពីគ្រូពេទ្យឯកជនមួយកន្លែងស្ថិតនៅរាជធានីភ្នំពេញមន្ទីរពេទ្យសម្រាប់ព្យាបាលនិងសម្ភពមូលមិត្តស្ថិតនៅសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញមន្ទីរពេទ្យនេះ មានផ្ដល់សេវាព្យាបាលជំងឺទូទៅសម្រាប់កម្មករកម្មការនីដែលគ្រោះថ្នាក់ក្នុងម៉ោងការងារនិងក្រៅម៉ោងការងារដោយមិនគិតថ្លៃពលឲ្យតែពួកគេមានកាតបេឡាជាតិរបបសន្តិសុខសង្គមឬហៅថាបសសសេវាដែលផ្ដល់នោះរួមមានគ្រោះថ្នាក់ក្នុងម៉ោងការងារនិងការថែទាំជំងឺទូទៅ គ្រោះថ្នាក់ក្នុងម៉ោងការងារដូចជាមុតមជុលដេមជុលម៉ាស៊ីនផុងរលូតកូននិងគ្រោះថ្នាក់ចរាចរណ៍ពេលធ្វើដំណើរមកធ្វើការងារជាដើមរីឯការថែទាំជំងឺទូទៅដូចជាជំងឺផ្ដាសាយក្តៅខ្លួនវិលមុខរាករលាកក្រពះពោះវៀននិងសុខភាពចុកខ្សោយរហូតដល់សន្លប់ជាដើមដៃបន្តោងសរុំដេកលើគ្រែអ្នកជំងឺអ្នកស្រីកងកុនធាកម្មករនៅរោងចក្រស៊ីនតៃ ម្ដងផ្លូវវែងស្រេងបានរៀបរាប់ប្រាប់អ្នកសារព័ត៌មានថាគាត់គ្រោះថ្នាក់ចរាចរណ៍របួសជើងហើយត្រូវបានរងចាក់បញ្ជូនឲ្យព្យាបាលជំងឺនៅមន្ទីរពេទ្យឯកជននេះដោយសារគាត់មានកាតបសសខាងក្រុមហ៊ុនខ្ញុំគេជូនមកតាមនៅរោងចក្រក៏ដោយជឿនតែយើងឲ្យក៏មកអត់អស់សេវាដែរហើយតែមានកាតបសសនឹង តាមអ្នកសារព័ត៌មានសាកសួរទៅកាន់កម្មករមិនតិចជាង20នាក់នោះទេពួកគេដែលមកព្យាបាលជំងឺនៅមន្ទីរពេទ្យឯកជនមូលមិត្តសតតែមានប័ណ្ណបសសដែលចេញដោយបេឡាជាតិរបបសន្តិសុខសង្គមពួកគេថាមុននឹងបានប័ណ្ណនេះមកប្រើប្រាស់លុះត្រាតែកម្មករបង់លុយ២-3ដុល្លារក្នុងមួយខែជាថ្នូរនឹងការព្យាបាលជំងឺដោយមិនបង់លុយ ទឹកមុខស្លេកស្លាំងអង្គុយលើកៅអីរងចាំគ្រូពេទ្យកម្មការនីនៅរោងចក្រកាត់ដេរសម្លៀកបំពាក់ម្ដុំផ្លូវវែងស្រេងសូមមិនបញ្ចេញឈ្មោះបានរៀបរាប់ថាគាត់វិលមុខចុកពោះទើបធ្វើដំណើរមកមន្ទីរពេទ្យឯកជននេះឲ្យជួយពិនិត្យសុខភាពនិងផ្ដល់ថ្នាំសម្រាប់ព្យាបាលជំងឺកញ្ញាថាមូលហេតុដែលធ្វើឲ្យសុខភាពគាត់ចុះខ្សោយបែបនេះដោយសារថការោងចក្របង្ខំឲ្យធ្វើការលើសម៉ោងនិងបរិភោគអាហារមិនមានជាតិវីតាមីនគ្រប់គ្រាន
ไปบุญงานติดอะไรมันสระพงมัดเพื่อนยังสลับมันซ้ำมั้งคือชื่อจกปัวสมใจมองบุญอ้อยใจไงให้สมใจมากระนั้นง่ายก็อ้อยใจไงถ้าเขาเอาเก็บหยาบไรเทียนคลาดจันได้นะไปจันมาอ้อยใจเทียนกำอ้อยกำมาก่อใจในนี้ตัวตะเคียนสลับนั่งมือเส้นมันนุ่มเหนียวเป็ดนั่งได้กำมาก่อรุ่งจักฟางตุ้งคล้อยสี
សង្កាត់ចោមចៅរាជធានីភ្នំពេញអ្នកនាងនីនុនឈរតម្រង់ជួរចាំគ្រូពេទ្យពិនិត្យសុខភាពនៅមុខច្រកចូលសម្ភពមូលមិត្តបានឲ្យដឹងថាគាត់និងគ្រូសាមិនទៅព្យាបាលនៅមន្ទីរពេទ្យរដ្ឋដែលនៅឆ្ងាយពីផ្ទះនិងកន្លែងធ្វើការនោះទេអ្នកនាងថាពួកគាត់តែងតែមកព្យាបាលជំងឺនៅមន្ទីរពេទ្យឯកជនមូលមិត្តនេះដោយថានៅចិត្តផ្ទះនិងកន្លែងធ្វើការរបស់គាត់ អ្នកនាងនីនុនបានបញ្ជាក់ថាគាត់ចំណាយថវិកាបង់ឲ្យបសសក្នុងមួយខែ3ដុល្លារអាចជួយឲ្យពួកគេទទួលបានផលវិជ្ជមានច្រើនពីសេវានេះពីយើងឈឺទៅអត់លុយមើលអញ្ចឹងវាបានពេទ្យយើងបង់សេវាហើយអញ្ចឹងជួយសម្រួលលុយយើងខ្លះដែរពីយើងឈឺអញ្ចឹងដូចថាខ្លាចផ្ទះជួលហងថ្លៃហូបចុកផងអញ្ចឹងដល់ចាញ់ពីកន្លែងបាក់ឆ្នាំព្យាបាលសុខភាពលោកជុំវុឌ្ឍា កម្មករនៅរោងចក្រស្បែកជើងហូស៊ីនតៃស្ថិតនៅសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យដែលទើបតែមកព្យាបាលជំងឺនៅមន្ទីរពេទ្យឯកជននេះជាលើកដំបូងបានលើកឡើងថាសេវានៅមន្ទីរពេទ្យមូលមិត្តល្អគួរសមដែរលោកជុំវុឌ្ឍាបានឲ្យដឹងថាពេលពួកគេទៅព្យាបាលជំងឺនោះត្រូវចំណាយពេល10ទៅ30នាទីជាពិសេសចាប់ពីម៉ោង4រសៀលដល់ម៉ោង8យប់ដោយសារមានកម្មករច្រើនសម្រាប់ពីការងារទៅពិនិត្យ នឹងព្យាបាលជំងឺនៅទីនោះប៉ុន្តែលោកបានប្រាប់ទៅកម្មករដែលមានបំណងទៅរកសេវាសុខភាពនៅមន្ទីរពេទ្យមូលមិត្តត្រូវរងចាំដោយភាពអត់ធ្មត់ខ្ញុំសូមពរបងប្អូនកម្មករទាំងអស់ឲ្យគាត់រត់មករកសេវានឹងដោយសារយើងបានបងពិភាក្សាគ្នាខាងគាត់ហើយអញ្ចឹងគួរតែព្យាយាមមករកសេវានឹងហើយយើងព្យាយាមអត់ធ្មត់តិចណាព្រោះឯងដោយសារមនុស្សច្រើនបងគាត់ខ្លះគាត់គិតថាពេលនេះយូរអត់ដូចជារៀងយឺតបន្តិចគាត់ អត់សូវមានការអត់ធ្មត់ក៏រត់ទៅលេងពីស្វាផ្សេងអស់លុយគាត់ផ្សេងទៀតយ៉ាងណាក៏ដោយជាបាជំងឺទាំងនោះបានន័យប្រហាក់ប្រហែលគ្នាថាពួកគេមកព្យាបាលជំងឺនៅក្នុងម៉ោងការងារថៅកែរោងចក្រមិនកាត់ប្រាក់ខែនោះទេប៉ុន្តែត្រូវមានឯកសារពិនិត្យសុខភាពនិងព្យាបាលជំងឺចេញពីពេទ្យរដ្ឋនិងពេទ្យឯកជនមូលមិត្តនេះ ប្រធានរដ្ឋបាលនៅមន្ទីរពេទ្យមូលមិត្តលោកសំសុវិសាលបានឲ្យដឹងថាមន្ទីរពេទ្យនេះផ្ដល់សេវាមិនគិតថ្លៃដល់កម្មករកម្មការនីចាប់ពីចុងឆ្នាំ2006ដោយសហការជាមួយនឹងបេឡាជាតិរបស់សន្តិសុខសង្គមនិងរោងចក្រជាង300រោងចក្រប៉ុន្តែលោកថាកម្មករមកពីនិត្យនិងព្យាបាលជំងឺទៀងទាត់មានប្រមាណ60រោងចក្រតែប៉ុណ្ណោះ របាយការណ៍មន្ទីរពេទ្យមូលមិត្តបានឲ្យដឹងថាការព្យាបាលជំងឺដល់កម្មករកម្មការនីដែលបង់សេវាឲ្យបសសមានពីករណីគឺករណីទី1គ្រោះថ្នាក់ក្នុងម៉ោងការងារនិងទី2ថែទាំសុខភាពទូទៅលោកសំសុវិសាលបានបញ្ជាក់ថាចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍កម្មករកម្មការនីបាននាំគ្នាសម្រុបព្យាបាលជំងឺនៅមន្ទីរពេទ្យមូលមិត្តនេះក្នុងមួយថ្ងៃចន្លោះពី60ទៅ100នាក់ ខណៈថ្ងៃអាទិត្យអ្នកព្យាបាលជំងឺមានចន្លោះពី250នាក់ទៅ200នាក់លោកសង្កេតឃើញថាអ្នកជំងឺគ្រោះថ្នាក់ក្នុងម៉ោងការងារមានតិចជាងអ្នកជំងឺថែទាំសុខភាពទូទៅឥឡូវយើងនិយាយទៅនៃខែ1ចឹងណាគ្រោះថ្នាក់ការងារអាចបានជាង500នាក់ក្នុងមួយខែតែសម្រាប់ថែទាំសុខភាពនោះបានជាង4000នាក់ខុសគ្នាច្រើនបើយើងគិតទៅថែទៅចំនួនហ្នឹងអត់ថេអត់ថេគឺឡើងរហូត ចំណែកករណីកម្មករកម្មការនីមួយចំនួនបានត្អូញត្អែរថាគ្រូពេទ្យមូលមិត្តមិនបានផ្ដល់សេវាទាន់ពេលវេលានោះលោកសំសុវិសាលទទួលស្គាល់ថាពិតជាមានការផ្ដល់សេវាយឺតយ៉ាវខ្លះមែនដោយសារគ្រូពេទ្យមានមិនទាន់គ្រប់គ្រាន់តាមតម្រូវការនៅឡើយនិងកំពុងជួយដំណឹងជ្រើសរើសបួនរូបបន្ថែមទៀត ទោះជាបែបនេះក្តីលោកសុវិសាលស្នើសុំឲ្យអ្នកដែលមកទទួលសេវាពីស្ថាប័ននេះមានការអត់ធ្មត់និងប្រើសិលធម៌ឲ្យបានល្អទៅកាន់គ្រូពេទ្យខ្ញុំនាំពោលថាបើសិនជាពេទ្យរវល់អីអាចមិនថាគេទុកយើងចោលទេជួនកាលគេរវល់ដោយសារអ្នកជំងឺមួយទៀតដែលគាត់គួរថ្នាក់ជាងយើងទៀតអញ្ចឹងគេត្រូវតែមើលអ្នកធ្ងន់មុនបន្ទាប់មកទៀតມັນគេមើលយើងតែក៏គេអត់ទុកយើងចោលទេគេនៅតែមកមើលយើងអញ្ចឹងអានោះចង់ឲ្យគាត់បើអាចឲ្យគាត
ấy thà xong rôm với bè thì ta ta nó cả lại nó tích mình sao chỉ miếng này protein sạc phiệp các người Campuchia lục át thôn dô thà các bà đòi xe và thay tòm sọc phiệp tù tứ đòi các mà có đòi ít kịch thay ní chỉ rương là ó đòi thay các mà có phía trán cây cỏ nâng chú bà nhà hà sọc phiệp chung ngư tù tứ lúc thà xa hạ chìm lúc nâng tam đàn bị các bà đòi xe và rộng bọc cụ bè rốt nâng ai kê chôn môi chùm nuốn đẹp bán cho con trà chỉ môi nâng bó xó xó
ដោយលោកថាមន្ត្រីពេទ្យមួយចំនួនមិនទាន់ផ្តល់សេវាឲ្យបានល្អនៅឡើយដល់កម្មករ អនុបានល្អអាចជំនៃឬក៏ថាចាំបាច់ទេគឺថាដាក់ប៉ុនកម្មពីពេទ្យហ្នឹងដើម្បីឲ្យទៅមកឲ្យគាត់ប្រឹងសេវាហើយបងមិនដូចនេះទេគឺថាបញ្ហាហ្នឹងវាអត់សុខចិត្តទេហើយចំពោះបរិសុទ្ធធ្វើយ៉ាងណាបរិយចទៅដល់កម្មកតទាំងអស់ហើយបកើតរ៉ែនទីពេទ្យទៅដល់កន្លែងកម្មកតរស់នៅនឹងតែម្ដងការពីចុងខែតុលាឆ្នាំ2016បេឡាជាតិបានកងត្រាជាមួយនឹងពេទ្យរដ្ឋ និងឯកជនធំធំមួយចំនួនសម្រាប់ថែទាំសុខភាពទូទៅដល់កម្មករ24ម៉ោងឬ24ម៉ោងដោយឥតគិតថ្លៃ website របស់បេឡាជាតិរបបសន្តិសុខសង្គមចុះផ្សាយថារបបសន្តិសុខសង្គមនេះកើតមានឡើងតាំងពីឆ្នាំ 1955 តែត្រូវបានបំផ្លាញទៅវិញនៅពេលដែលរបបខ្មែរក្រហមឡើងកាន់អំណាច ក្រោយការដួលរលំរបបខ្មែរក្រហមចិត្ត30ឆ្នាំទើបអនុក្រឹត្យស្ដីពីការបង្កើតបេឡាជាតិរបបសន្តិសុខសង្គមត្រូវបានអនុម័តគឺនៅឆ្នាំ2007ហើយដាក់ឲ្យអនុវត្តនៅឆ្នាំ2008បើគិតចាប់ពីឆ្នាំ2008រហូតដល់11ខែឆ្នាំ2013បសសបានចុះបញ្ជីរោងចក្រក្រុមហ៊ុនសហគ្រាសគ្រឹះស្ថានជាង800000ដែលមានកម្មករនិយោជិត ជាង1,000,000នាក់ដើម្បីជួយទំនុកបំរុងពលករមានគ្រោះថ្នាក់ការងារខ្ញុំណាប់សុភាព VOD ភ្នំពេញ លោកអ្នកស្ដាប់ជាទីមេត្រីតទៅនឹងបទវិភាគនៅវិញឲ្យដឹងថា កម្ពុជាត្រូវបានរដ្ឋាភិបាលកំណត់ថាជាប្រទេសកសិកម្មក៏ប៉ុន្តែសព្វថ្ងៃបន្លែផ្លែឈើត្រីសាច់និងហ្វេសជ្ជៈមួយចំនួនធំត្រូវបាននាំចូលពីប្រទេសជិតខាងដើម្បីផ្ដល់តម្រូវការនៅទីផ្សារកម្ពុជាអ្នកជំនាញនិយាយថាផលិតផលនាំចូលពីក្រៅប្រទេសសុទ្ធតែប្រើប្រាស់សារជាតិគីមីក្រៅពីនោះចំណីអាហារខ្លះទៀតត្រូវបានសមត្ថកិច្ចរកឃើញថា បាននាំចូលដោយខូចគុណភាពជាពិសេសសាច់មាន់និងហ្វេសជ្ជៈមួយចំនួនហេតុអ្វីបានកម្ពុជាមិនសូវមានសុវត្ថិភាពចំណីអាហារបែបនេះលោកអឹងបន្ថនរៀបរៀងបទវិភាគជូនបញ្ហាសុវត្ថិភាពចំណីអាហារនៅកម្ពុជាគឺជាកង្វល់មួយសម្រាប់ប្រជាជនទូទៅនៅប្រទេសកំពុងអភិវឌ្ឍមួយនេះ សម្រាប់អ្នកមានលទ្ធភាពគ្រប់គ្រាន់មុននឹងបរិភោគអាហារគឺគេមានការត្រួតពិនិត្យគុណភាពចំណីអាហារជាមុនឬអាហារទាំងនោះទៀតសោតត្រូវបានគេដឹងពីប្រភពនៃអ្នកផលិតច្បាស់លាស់ប៉ុន្តែសម្រាប់ប្រជាជនក្រីក្រឬអ្នកមិនសូវមានលទ្ធភាពគឺច្រើនតែបរិភោគអាហារឲ្យខាងតែឆ្អែតដោយមិនបានគិតពីគុណភាពឬសុវត្ថិភាពរបស់អាហារទាំងនោះឡើយ ថ្មីបាត់តែប្រទេសកម្ពុជាត្រូវបានចាត់ទុកថាជាប្រទេសកសិកម្មក៏ពិតមែនប៉ុន្តែផលិតផលកសិកម្មមួយភាគធំត្រូវបាននាំចូលពីប្រទេសជិតខាងដូចជាវៀតណាមនិងថៃជាដើមទិន្នន័យដែលត្រូវបានផ្សព្វផ្សាយដោយទូរទស្សន៍ក្នុងស្រុកកាលពីខែមិថុនាឆ្នាំ2016បង្ហាញថាក្នុងមួយថ្ងៃកម្ពុជានាំចូលបន្លែប្រមាណ 400 តោនពីក្រៅប្រទេសដែលស្មើនឹងដល់40,000តោនក្នុងមួយឆ្នាំហើយគិតជាទឹកប្រាក់ប្រមាណ $200,000 បន្លែភាគច្រើនគឺនាំចូលពីប្រទេសវៀតណាមប៉ុន្តែវៀតណាមជាប្រទេសមួយដែលត្រូវបានប្រទេសនៅលោកខាងលិចបានហាមនាំចូលបន្លែទៅកាន់ទីផ្សារអឺរ៉ុបដោយសារតែរោគឃើញថាបន្លែវៀតណាមមានប្រើថ្នាំគីមីលើសកម្រិតដោយឡែកសម្រាប់ផ្លែឈើនិងសាច់ត្រូវបានគេកត់សម្គាល់ថាកម្ពុជានាំចូលពីប្រទេសថៃច្រើនជាងគេប្រភពពីប្រជាពលរដ្ឋខ្មែរដែលធ្វើការនៅប្រទេសថៃឲ្យដឹងថា ចំការដំណាំរបស់កសិករថៃដែលដាំសម្រាប់នាំចេញគឺមានប្រើប្រាស់ថ្នាំគីមីច្រើនដើម្បីបានផលមិនមែនមានតែបន្លែមួយមុខនោះទេដែលមានប្រើប្រាស់ថ្នាំគីមីច្រើននោះចំណែកត្រីសាច់និងគ្រឿងសមុទ្រក៏ត្រូវបានគេប្រើប្រាស់សារធាតុគីមីហួសកម្រិតដែលនាំឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ផងដែរ កាលពីថ្ងៃទី15ខែមករានេះសាខាកម្មគ្រប់គ្រងខេត្តព្រះសីហនុបានរកឃើញថាបន្លែត្រីសាច់និងគ្រឿងសមុទ្រស្រស់ៗចំនួន 32 មុខនៅផ្សារក្រុងព្រះសីហនុគឺមានប្រើប្រាស់សារធាតុគីមីដែលនាំឲ្យប៉ះពាល់ទៅដល់សុខភាពជាញឹកញយគេឃើញសមត្ថកិច្ចកម្មគ្រប់គ្រងក៏បានចាប់ស្ទាក់សាច់មាន់និងជង្គង់មាន់ខូចគុណភាពរាប់សិបតោនព្រមទាំងទឹកក្រូចនិងភេសជ្ជៈជាច្រើនប្រភេទទៀតដែលនាំចូលពីប្រទេសជិតខាងដោយខូចគុណភាព ជាមួយគ្នានោះក៏មានការបង្ក្រាបទីតាំងផលិតកាហ្វេខុសបច្ចេកទេសកាហ្វេខូចគុណភាពកែច្នៃពោតសណ្តែកសៀងបន្លំធ្វើជាកាហ្វេលាយសារធាតុគីមីដែលអ្នកជំនាញថាបានបណ្តាលឲ្យប៉ះពាល់ដល់សុខភាពអ្នកទទួលទាន
លោកអ៊ូចវុធីប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាធ្លាប់បានបញ្ជាក់ថាផលិតផលដែលនាំចូលពីក្រៅប្រទេសសុទ្ធតែប្រើប្រាស់សារធាតុគីមីដើម្បីរក្សាទុកបានយូរប៉ុន្តែលោកថាវាបានធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពអ្នកប្រើប្រាស់ ហើយផលប៉ះពាល់សារជាតិគីមីយើងនេះរាល់ថ្ងៃដែលយើងធ្លាប់ដឹងគឺថាខាងសមត្ថកិច្ចរបស់យើងគាត់មិនបានសិក្សាឲ្យបានជ្រៅជ្រះទេដូចជាការនាំចូលពីប្រទេសជិតខាងទីមួយដូចជាគោជុលនាំពីប្រទេសថៃយើងគិតមើលសូម្បីតាប្រធានសភាយើងក៏មានជំងឺទឹកនោមផ្អែមរហូតដល់កាត់ដៃកាត់ជើងហ្នឹងហើយសិទ្ធិផលប៉ះពាល់នៃសារជាតិគីមីហើយ ហើយឥឡូវនេះចេញឲ្យអាស្ទីងអីមកទៀតខ្ញុំឃើញក្មេងៗចូលចិត្តហើយឲ្យតែចូលហាងវាទាទាំងកូនខ្ញុំអីហ្នឹងខ្ញុំប្រាប់វាជារបស់មួយដែលគេដាក់ក្នុងកំប៉ុងហើយទុកឲ្យបានយូរនៅកម្ពុជាសប្តាហ៍ថ្ងៃសូម្បីតែទឹកស៊ុបក៏ត្រូវបាននាំចូលពីប្រទេសជិតខាងផងដែរកាលពីចុងឆ្នាំ2014មានការចាប់អារម្មណ៍ខ្លាំងពីការនាំចូលទឹកស៊ុបច្រកពីដុងនាំចូលពីប្រទេសវៀតណាមដែលគេសង្ស័យថាធ្វើឲ្យប៉ះពាល់ដល់ស
ដែលបានធ្វើតែមួយប្រាវប៉ុណ្ណោះក៏ស្ងាត់ទៅវិញ ផលប៉ះពាល់នៃការបរិភោគអាហារដោយខ្វះការត្រួតពិនិត្យគុណភាពបាននាំឲ្យមនុស្សរាប់រយនាក់បានពុលនំប៉័ងដាក់សាច់នៅខេត្តសៀមរាបនិងពុលនំបញ្ចុកនៅខេត្តស្វាយរៀងកាលពីពេលកន្លងទៅនៅខេត្តស្វាយរៀងអ្នកពុលនំបញ្ចុកបានអះអាងថាដោយសារតែពួកគេបរិភោគបន្លែស្ពៃក្តោបដែលនាំចូលពីប្រទេសវៀតណាមចំណែកឯនៅពេលថ្មីៗនេះក៏មានព្រះសង្ឃប្រជាប្រដ្ឋនិងសាសានុសិស្សរាប់រយនាក់បានពុលចំណីអាហារនៅតាមបណ្ដាខេត្តមួយចំនួនដូចជ
ចាត់ទុកដាក់ត្រួតពិនិត្យអនាម័យនិងសុវត្ថិភាពចំណីអាហារនៅតាមមូលដ្ឋានខណៈដែលមានករណីពុលចំណីអាហារកើតឡើងជាបន្តបន្ទាប់ លោកគៀមមករានីនាយកកម្មវិធីបរិស្ថាននិងសុខភាពនៃអង្គការសេដាធ្លាប់មានប្រសាសន៍ថាបញ្ហាចំណីអាហារនៅប្រទេសកម្ពុជាមិនសូវមានសុវត្ថិភាពដោយសារតែការធូររលុងនៃការត្រួតពិនិត្យការនាំចូលទំនិញហើយអ្នកនាំចូលមិនត្រូវបានចាប់ខ្លួន ឃើញសមត្ថកិច្ចរបស់យើងបានស្ទាក់ចាប់នោះបានតែទំនិញឬក៏សាច់ដែលខូចគុណភាពនេះទេប៉ុន្តែអ្នកដែលនាំចូលនោះគឺត្រូវបានរួចខ្លួនឬក៏មិនចាប់បានបាននេះជាបញ្ហាមួយដែលថាការត្រួតពិនិត្យឬក៏ការរឹតបន្តឹងនៅក្នុងការនាំចូលរបស់យើងនឹងរបៀបថាធូរលុងនៅឡើយដែលធ្វើឲ្យជនឆក់ឱកាស បាននាំចូលនៅអាហារដែលមានសារធាតុគីមីឬក៏ខូចគុណភាពដែលធ្វើឲ្យប៉ះពាល់ដល់ធ្ងន់ធ្ងរដល់សុខភាពរបស់ប្រជាជនរបស់យើងនឹងក្រៅពីបន្លែត្រីនិងសាច់ដែលជាអាហារចាំបាច់ដែលមានផ្ទុកសារធាតុគីមីប៉ះពាល់ទៅដល់សុខភាពនោះស្រាក៏បានសម្លាប់មនុស្សយ៉ាងតិច15នាក់នៅឃុំកដលសានជ័យខេត្តកំពង់ឆ្នាំងកាលពីឆ្នាំមុន ចំណែកការពីឆ្នាំ2005ក៏មានមនុស្ស20នាក់នៅខេត្តក្រចេះបានស្លាប់ជាបន្តបន្ទាប់ដោយសារតែការពុលមេតានុលដែលដាក់លាយនៅក្នុងស្រាសខ្ញុំអឹកប៊ុនថន VOD ភ្នំពេញលោកនាយកស្ដាប់ជាទីមេត្រីបទវិភាគមួយទៀតដែលដឹងថាបញ្ហាសន្តិភាពបានលេចឡើងខ្លាយជាប្រធានបទដែលត្រូវបានលោកនាយរដ្ឋមន្ត្រីហ៊ុនសែនតែងតែលើកឡើងនិងរំលឹកឡើងវិញជាញឹកញាប់ទាំងនៅតាមវេទិកាសាធារណៈនិងនៅលើទំព័រ Facebook របស់លោកដោយថា ទុស្ថិតនៅក្នុងតម្លៃណាក៏ដោយកម្ពុជាត្រូវតែរក្សាឲ្យបាននឹងការពីសន្តិភាពឲ្យខាងទៅបានរឿងសន្តិភាពនេះខាងគណៈបកប្រឆាំងក៏បានតបវិញដែរថាដោយលោកកឹមសុខាមេដឹកនាំគណៈបកសង្គ្រោះជាតិលើកឡើងថាសន្តិភាពពិតប្រាកដគឺសន្តិភាពទាំងផ្លូវកាយនិងផ្លូវចិត្តដោយសារតែវាជាប្រធានបទដ៏ជំរងចម្រាស់នោះនិងជំរុញឲ្យមានការជជែកគ្នានោះតទៅនេះលោកសូជ័យឧត្តមរៀបរៀងបទវិភាគជូនថាតើប្រទេសកម្ពុជាទទួលបានសន្តិភាពពិតប្រាក
ដែលមានសារៈសំខាន់នៃសន្តិភាពនៅក្នុងប្រទេសកម្ពុជាទាំងនៅក្នុងវេទិកាសាធារណៈនិងនៅលើទំព័រ Facebook ផ្លូវការរបស់លោកកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងមកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរនៅលើទំព័រ ដំណ័យឬសារៈសំខាន់នៃសន្តិភាពក៏ត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងជាថ្មីម្ដងទៀតនៅក្នុងវេទិកាទីក្រុងស្អាតប្រចាំឆ្នាំ 2017 ដែលត្រូវបានរៀបចំធ្វើឡើងនៅវិមានសន្តិភាពនៅថ្ងៃនេះអញ្ចឹងដំណ័យណាក៏ដោយត្រូវរក្សាសន្តិភាពឲ្យបានរឿងផ្សេងៗទៀតគឺនិយាយទៀតក៏ដោយ
แต่หน้าบอมพลายสั้นเดือดเพียบหายกึ่งในตรายตัวตัวในตอนอากาศเป็นประกาศมวยมันอายเมื่อรบลงไปในฮานิบาลที่ในยี่ปีสุดน้อยสุดดาวใบสุดมนุษย์ปีใบเนี้ยบอมพลายประเทศจีนตั้งบุญในยี่ปีสุดสุดดาวในสำลับประชิดชวนรับมื่นรับเลียนเนี้ยตาในสกอตส์ที่กรมในยี่ปีสุดโดยสัตว์ไงเนี่ยสัตว์ตัวเรียนเมียนชีวิตสัตว์เมียนเอาไว้เอาไว้ได้กับพงเพื่อเราไงเนี่ยอาณาบากแก่สัตว์ได้อาณาตะปไตยคือจิตสัตว์บ่มพลายจิตแต่บ่เราเยื่อตะตัวสกอสัตว์ตายมันมันจิตสัตว์อาณาตะปไตยที่คือจิตสัตว์ในนิติรัฐแต่ยุลกี้อะไรชั่วเลยเรื่องนี้สังคมทำมัดเพาะบ่อเตยุลอะไรชั่วเอาไปเรื่องนี้ตูเจียยังนะมีรักนมกันนะปะสังครูจิตโลกกำสุขะบ้านบองฮอซาในเลือตมปัวเฟซบุ๊กระบอลโลกการปิดไงตีมาพีประมุ้ยใครกุมเพะกันลอมันอิท้าการบรรจบสังเกียมประดับประวดคือจีพนัยมุ้ยในสันติเพียบปนใจโลกท้าสันติเพียบปัดประกอบคือจีสันติเพียบเตียงเพลกไก่หนึ่งสันติเพียบเพลเจ็ดจริงนี่ตัวเตี้ยมีรักนมปะประชังรุกนี้บันเทมท้าการได้เทือเอาขมายในไตบรรโตใบบักนี้ชื่อจับเตียงเพลกายเตียงเพลยจัดยังจันสันทึกสันทบโดยซาอำเภออายุติทบปีสำนักเนี่ยเมียนบ่มปีนเลยเนี่ยกรอเนี่ยคลังเรียงตุบเนี่ยซอยเนี่ยชเนี่ยเกียบสังกัดเนี่ยจานุคือจีมูลเฮดนอมเอาเมียนกาประชังกันไตจันเตจันเตเพียบจำรงจำรักนี้ระเวียงเมดักนอมนโยบายกัมพูชีอำปีปัญหาสันติเพียบนี้บันจำรงเอาเมียนกาจอดสัวท้าตาปฏิกัมพูชีปัจจีเมียนสันติเพียบปัดประกอบหรืออย่างน่าประสันบาเยิงกับน็อตนิยมในในเปียสันเดพิบเตรมตายกาบรรจบเตยในจำลูประดับประวดหรือกอสังเกียมนุกเกอานิเยบันท้ากัมพูชีปัจจีเมียนสันเดพิบโดยตื่นเอาไว้ได้โลกนิยมรามันเตยฮุนไซน์แตงตายบานเลือกล้างเปิดประกอบเมนปนใต้นี่คือจีกากับน็อตนิยมในใบจังอีดหรือนิยมในใบอวิจมิ้นได้เตรียมบานปนยลดอยเนสเรย์เอลิซาเบธคลาเกตบอนเนสไรชิลอเมริกนั่งจีเนตอสูมาเตในสมปวนสกปรกแคมบริดเนสเรย์เอลิซาเบธบานปนยลท้าสำหรับในจังอีดหรือนิยมในใบอวิจมิ้นเปียสันติเพียบเตรียมบานเกี่ยวกับน็อตเตรมท้ากาลุบบอมบัดหรืออวอตมิ้นหรือกาบรรจบเตในอำเภอหงษาหรือกอสถานอภิปรุธนาน้องในจังเอียดนี้สันติพิษเตรียมบานกับน็อตเตรมขมีนจำลูขมีนอำเภอหังษาขมีนอำเภอเพรเวกัมนั่งขมีนกากรมเรียมกรมไฮปนใต้นิยมในสันติพิษเตรียมบานเกี่ยวกับน็อตเตอร์หัวปิดเตรมกาบรรจบเตในจำลูประดับประวัติหรือกอสังเกียมน้องในนี้การตายเจาะเละแทมเตี้ยเนสไรเอลิซาเบธบานปนยลนิยมในในเปียสันติพิษนิท้าเจียปริยากามุ้ยได้ช่วยเอามนุษย์อาจบังฮันสักการณุปลรบบุกีไอ้ตามในนี้เนสเรย์เอลิซาเบธกำหนดนิยมในในเปียสันเดพิบใบหลุมอัฐาจิกาธินีสัตว์มนุษย์สมภิบเพียบอภิเชษไรคณีกาจูรวมตามใบลัทธิประชาธิปไตยเพียบใบตุเลียตโรกาทเวกางี้ปูตโรโกดารวมสวัสดิเพียบนังกาเมียนออกาโจลตปราประทุนเทียนประตูใบเจียโลนิโยรอมันไตรฮอนไซน์อาอังท้าโปรเตกัมพูชีเมียนสันเดพิบกรุบกร้อนไดโนมอัยโปรเตเมียนออกาจมรุนกาพิวอดวิไซเซนเตียดกอดอยก็กรมเนี่ยตามดานสถานการณ์นโยบายกัมพูชียุทธะประเทศนี้มันตอนมีอันสันติเพียบปัดประกอบในหลายตีประตูใบเกียร์ตัวสกอตทาการบรรจบเตยในสังเกตหรือจำลูประดับอาวุธบานอมในสันติเพียบก็ได้ปนใจแนววิพีนโยบายกัมพูชีโลกบันเด็ดลายมองให้บานวิพีเลสถานเพียบสังคมกัมพูชีท้าประเทศปรตกัมพูชีรู้ในดาวควาเพียบสกสารนังเพียบสงบสกจมวยขณีกองว่าเพียบสกสารนี้ตรบานเนี่ยวิพีนโยบายกัมพูชีรุกนี้ปรับท้านุกปรัวตายสังกุมวยนี้มันตอนเมียนประปอนประชีธปไตยนังกากรุปสถิมนุกปัดประกอบโดยได้เนี่ยดักนอมนโยบายขมายประดังเนื้อกรอยกาบรรจบเตยในสังเกียมหนูลาเอ้ยสังเกียมหังสาแบบนั่นคืออยู่เมียนแบบกปรัวตายสันติเพียบนุกรุงในสงบสกสกสร้างหรือในดมรมเนื้อจมูกนี้คือยืนอัพเมียนเกตในยืนจอนเมียนแต่สังเกตในถ้าเรื่องในสกสร้างสกดมรมเนื้อจมูกนี้นะนะภาษายืนมันอ่านตุกตัวละติดตามแบบได้ประปวนในยืนมือหมอกนี้นะที่ประปวนไปเชียร์จับใจใจถูกปะกรุบสิบนุกนะในนิติรัฐมันข้อปีโลกบันเด็ดลายมองหายนิยมปฏิบัติองค์การสัมปองอภิบดังใบเสจรัฐอภิบนั่งแก่ในอายุอภิบสังคมลูกซูนบรรษะกบาลเมื่อเคยท้าปรวัติกัมพูชีมันตอนเมียนสันติอภิบเลยจันทุตีโด
ដោយសារតែពលរដ្ឋកម្ពុជាភាគច្រើនបានក្លាយជាជនរងគ្រោះនៃការរំលោភសិទ្ធិមនុស្សនិងការរំលោភដីធ្លីផ្ទះសម្បែងជាដើម បើយើងនិយាយនៅក្នុងនៃអវត្តមាននៃសង្គ្រាមចម្បាំងរាំងជលយើងថាយើងមានសន្តិភាពបាទក៏ប៉ុន្តែសន្តិភាពមិនមែនសំដៅលើតែប៉ុណ្្នឹងទេសុខស្មារយើងមិនទាន់មានសន្តិភាពទេគឺអ្នកសន្តិភាពផ្លូវចិត្តដោយសារតែប្រជាពលរដ្ឋទីទូទៅមានបញ្ហាភាគច្រើនព្រឹងបញ្ហាសេដ្ឋកិច្ចគឺសំដៅទៅលើការកាន់កាប់ធនធានធម្មជាតិដូចជាដីព្រៃបច្ចុប្បន្នហ្នឹងហើយប្រជាពលរដ្ឋកំពុងតែរងទុក្ខតែពីរឿងនៃសិទ្ធិក្នុងការកា
ដែលមានសន្តិភាពពិតប្រាកដមិនត្រឹមតែអវត្តមានសង្គ្រាមនោះទេប៉ុន្តែក៏ជាសង្គមមួយដែលប្រជាពលរដ្ឋមានសេចក្តីសុខផ្លូវចិត្តផ្នែកសង្គមនិងទទួលបានសេវាកម្មល្អពីរដ្ឋបាលសាធារណៈផងដែរ ទាំងលោកបណ្ឌិតឡៅម៉ុងហៃនិងលោកស៊ុនមុនសាបានសង្កេតឃើញស្របគ្នាថាសន្តិភាពនៅក្នុងប្រទេសកម្ពុជាស្ថិតនៅក្នុងស្ថានភាពផុយស្រួយហើយប្រទេសនេះងាយនឹងរងគ្រោះនៅក្នុងព្រឹត្តិការណ៍នានាដែលផ្ទុះឡើងនៅក្នុងតំបន់ដោយអំឡុងទសវត្សឆ្នាំ1960មិនត្រឹមតែក្រុមអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាទេដែលមើលឃើញថាស្ថានភាពសន្តិភាពឬក៏នយោបាយកម្ពុជាស្ថិតក្នុងសភាពផុយស្រួយនោះ ប៉ុន្តែស្ថាប័នស្រាវជ្រាវអន្តរជាតិមានឈ្មោះថាមូលិទ្ធិសម្រាប់សន្តិភាពដែលមានមូលដ្ឋាននៅទីក្រុងវ៉ាស៊ីនតោនក៏បានបង្ហាញថាសន្តិភាពឬស្ថានភាពនយោបាយកម្ពុជាស្ថិតក្នុងស្ថានភាពផុយស្រួយខ្ពស់អង្គការមូលិទ្ធិដើម្បីសន្តិភាពបានចាត់ចំណាត់ថ្នាក់ប្រទេសកម្ពុជានៅលំដាប់ទី48នៅក្នុងចំណោមប្រទេសចំនួន178ដែលសិក្សាដោយអង្គការមួយនេះកាលពីឆ្នាំ2016កន្លងមកនេះ អង្គការមួយនេះបានចេញសន្ទស្សន៍បែបនេះដោយផ្អែកលើសញ្ញនាករបីធំៗមានសញ្ញនាករផ្នែកសង្គមសញ្ញនាករផ្នែកសេដ្ឋកិច្ចនិងសញ្ញនាករផ្នែកនយោបាយនិងយោធាទោះជាយ៉ាងណាបណ្ដាប្រទេសជាច្រើននៅតំបន់អឺរ៉ុបសុទ្ធតែទទួលបានចំណាត់ថ្នាក់ល្អលើផ្នែកស្ថានភាពស្ថិរភាពសន្តិភាពនិងនយោបាយបើធៀបទៅនឹងបណ្ដាប្រទេសដទៃទៀតនៅលើពិភពលោកខ្ញុំសូជាដំ VOD ភ្នំពេញ លោកនាយកស្ដាប់ជាទីមេត្រីព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាព័ត៌មានអន្តរជាតិថ្ងៃនេះលើកឡើងពីគោលនយោបាយតឹងរ៉ឹងរបស់ប្រធានាធិបតីថ្មីរបស់អាមេរិកគោលនយោបាយតឹងរ៉ឹងរបស់លោកដូណាល់ត្រាំមេដឹកនាំកើតចេញពីប្រភពអ្នកជំនួញនិងជាមេដឹកនាំដែលមានវ័យចាស់ជាងគេក្នុងប្រវត្តិសាស្ត្ររបស់សហរដ្ឋអាមេរិកគឺប្រធានាធិបតីទី48រូបនេះកំពុងតែប្រឈមមុខជាមួយបញ្ហាស្ទើរគ្រប់ជ្រុង ទាំងនយោបាយផ្ទៃក្នុងនិងនយោបាយអន្តរជាតិក្រោយពេលឡើងកាន់តំណែងបាន8ថ្ងៃគឺចាប់ពីថ្ងៃទី20ដល់ថ្ងៃទី28ខែមករាក្រុមហ៊ុនស្រាវជ្រាវល្បីឈ្មោះមួយនៅសហរដ្ឋអាមេរិកឈ្មោះ Gallup ជាក្រុមហ៊ុនដែលបង្កើតឡើងតាំងពីឆ្នាំ1935បានធ្វើការស្ទង់មតិបានបង្ហាញថាពលរដ្ឋអាមេរិក 50% មិនពេញចិត្តទៅនឹងការដឹកនាំរបស់លោកត្រាំ ការលោកបានបង្ហាញថាប្រធានាធិបតីដែលពលរដ្ឋមិនពេញចិត្តដល់ 50% នោះគឺលោករីកែនដឹកនាំបាន 727 ថ្ងៃលោកប៊ូសទី 1 ដឹកនាំបាន 1336 ថ្ងៃលោកក្លីនតនដឹកនាំបាន 573 ថ្ងៃលោកប៊ូសទី 2 ដឹកនាំបាន 1205 ថ្ងៃលោកអូបាម៉ាដឹកនាំបាន 936 ថ្ងៃដោយឡែកលោកត្រាំដឹកនាំបានតែ 8 ថ្ងៃប៉ុណ្ណោះការសិក្សារបស់កាឡុបបានបង្ហាញថាមូលហេតុសំខាន់ដែលប្រជាពលរដ្ឋមិនពេញចិត្តលោកត្រាំនេះដោយសារតែការអនុវត្តវិធានការជំរុញចម្រាស់នៅគោលនយោបាយនៃការសាងសង់ជញ្ជាំងព្រំដែនជាមួយប្រទេសមិចស៊ិកនិងការហាមប្រជាពលរដ្ឋមកពីប្រទេសកាន់សាសនាអ៊ីស្លាមចំនួន 7 មិនអោយចូលទៅសហរដ្ឋអាមេរិកប្រជាពលរដ្ឋរាប់ម៉ឺននាក់ទូការតវ៉ាជាបន្តបន្ទាប់ហើយអ្នកតវ៉ាបានបញ្ញាថារៀបចំការតវ៉ាឲ្យបានទូទាំងប្រទេសដើម្បីប្រឆាំងលោកត្រាំក្រោយការឡើងកាន់អំណាចបានមួយរយៈមានការផ្ទុះការតវ៉ានៅញូវយ៉កប៊ូស្តុនលូសអាន់ជេលេសអាត្លង់តាកាន់សាស៊ីធីបាល់ទីម័រដេនវើសនិងស៊ីតលទន្ទឹមទៅនឹងការតវ៉ារបស់ប្រជាពលរដ្ឋនេះ អ្នកច្បាប់របស់សហរដ្ឋអាមេរិកក៏ចេញមុខប្តឹងលោកត្រាំផងដែរថារំលោភទៅលើរដ្ឋធម្មនុញ្ញករណីចេញបំរាមមិនអោយពលរដ្ឋមកពីប្រទេសកាន់សាសនាអ៊ីស្លាមចំនួន 7
Joel Turknong Sarot Amrit, Dai Protecting Rumin, Iran, Iraq, Libya, Somali, Sudan, Siri, Nung Prote, Yemen. Chamnai Apibarot, Chamnun Dopramui, Ban Ching Mok Prachang Lotram, Chumpuka Ham Porot, Mokpi Prote, Islam Tang Prampino, Manao Joel Sarot Amrit, Knonu, Komin Apibar Rot, California, New York, Nung Washington Pongai. ដែលបានដាក់ពាក្យប្តឹងលោកត្រាំថាបានអនុវត្តផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញរដ្ឋមន្ត្រីក្រសួងយុតិធធម៌លោកស្រីសាលីយ៉ាតេបានប្រកាសការពីថ្ងៃទី30ខែមករាថាការមិនអោយសមាជិករបស់ខ្លួនចេញមុខការពារលោកត្រាំករណីហាមអ្នកកាន់សាសនាអ៊ីស្លាមមិនអោយចូលសហរដ្ឋអាមេរិកនោះបើងាកមើលពីគោលនយោបាយនៅក្រៅប្រទេសវិញប្រធានាធិបតីអាមេរិកលោកត្រាំ កំពុងតែត្រូវសហគមន៍អន្តរជាតិថ្កល់ទោសក្រោយពេលដែលលោកឈិញបំរាមភ្លាមៗនោះគឺនៅប្រទេសអ៊ីរ៉ាក់និងអ៊ីរ៉ង់ក៏បានឈិញបំរាមភ្លាមៗឆ្លើយតបផងដែរថាមិនអោយពលរដ្ឋអាមេរិកចូលទៅក្នុងទឹកដីរបស់ពួកគេនោះទេចំណុចរសើបខ្លាំងមួយទៀតគឺគោលនយោបាយរបស់លោកត្រាំនោះគឺការសាងសង់ជញ្ជាំងតាមព្រំដែននៅភាគខាងត្បូងជាប់ជាមួយប្រទេសមិចស៊ិចដែលមានប្រវែងជាង 3,000,000 ดอลลาร์លោកត្រាំទាមទារឲ្យរដ្ឋាភិបាលមិចស៊ិចជួយចេញថ្លៃនៃការសាងសង់ប៉ុន្តែមិចស៊ិចបានបញ្ជាក់ជាញឹកញាប់ថាពួកគេមិនជួយចេញថ្លៃចំណាយនោះទេតកតងទៅនឹងការមិនព្រមជួយចេញថ្លៃចំណាយនេះរដ្ឋាភិបាលលោកត្រាំគិតដំឡើងពន្ធនាំចូលទំនិញពីប្រទេសមិចស៊ិចឲ្យបាន 20%ដើម្បីយកទៅចំណាយលើការសាងសង់ជញ្ជាំងនោះប៉ុន្តែការដំឡើងថ្លៃពន្ធនេះអ្នកដែលប៉ះពាល់ខ្លាំងគឺប្រជាពលរដ្ឋអាមេរិកទៅវិញទេមិនមែនអ្នកជំនួយនោះទេមិនត្រឹមតែការបញ្ជាក់ចំហមិនជួយចេញថ្លៃនៃការសាងសង់ជញ្ជាំងប៉ុណ្ណោះទេមិចស៊ិចក៏កំពុងមានគម្រោងប្តឹងករណីនេះទៅកាន់អង្គការសហប្រជាជាតិផងដែរព្រោះពួកគេចោទថាគម្រោងនេះគឺជាការរើសអើងជាតិសាសន៍ផ្ទុយពីច្បាប់អន្តរជាតិនិងផ្ទុយ ពីរដ្ឋធម្មនុញ្ញអង្គការសហប្រជាជាតិបច្ចុប្បន្នអាមេរិកនិងប្រទេសមិចស៊ិចកំពុងប្រឈមមុខដាក់គ្នាដោយប្រធានាធិបតីមិចស៊ិចលោកអិនរិចបាណានីតូលោកចោលគម្រោងដំណើរទស្សនកិច្ចទៅកាន់សហរដ្ឋអាមេរិកដែលតាមគម្រោងមេដឹកនាំប្រទេសមិចស៊ិចនឹងធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកដើម្បីជជែកពីការទំនាក់ទំនងសេដ្ឋកិច្ចនៅពេលដែលជួបបញ្ហាផ្ទួនផ្ទួនគ្នាក្នុងពេលតែមួយលើរដ្ឋាភិបាលដែលដឹកនាំដោយលោកដូណា
តើលោកត្រាំត្រូវលុបចោលគោលនយោបាយខ្លះដើម្បីបន្ធូរបញ្ហាប្រឈមហើយបន្តដឹកនាំឬត្រូវលាលែងចេញពីតំណែងឬលោកត្រាំនៅតែបន្តដឹកនាំជំនះតាមគោលនយោបាយតឹងរ៉ឹងរបស់លោកដដែលទៀតនោះ លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបាទញឹមសុខុននិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា